សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី4ខែធ្នូឆ្នាំ2017នេះខ្ញុំសុពេជ្ជនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភីដានឹងនាំមកជូនតាមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះមេដឹកនាំបណ្ដាប្រទេសអារ៉ាប់រំលៀនប្រឆាំងប្រសិនបើសហរដ្ឋអាមេរិកទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីរបស់អ៊ីស្រាអែលការដែលប៉ាគីស្ថាននេប៉ាល់និងមីយ៉ាន់ម៉ាលុបចោលគម្រោងវារីអគ្គិសនីចិនគឺធ្វើឲ្យប៉ះពាល់ដល់គម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់ចិនទនីកាពិភពលោកបញ្ជាក់ថាវិសមភាពទ្រព្យសម្បត្តិគឺជាការគម្រាមកំហែងចំពោះតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសមាជិកសភាអាមេរិកម្នាក់រំពឹងថាស្ថានភាពនយោបាយកម្ពុជានឹងមានការផ្លាស់ប្ដូរនៅពេលដែលពិភពលោកធ្វើការរួមគ្នាកញ្ញាកឹមមនោវិជ្ជាដែលជាវាគ្មិនម្នាក់នៅក្នុងកិច្ចពិភាក្សាអំពីស្ថានភាពនយោបាយកម្ពុជានិងទូនីតិរបស់សហរដ្ឋអាមេរិកបានអះអាងថាចឹងទៅមុខទៀតអាមេរិកខ្លួនឯងខ្ញុំចង់បញ្ជាក់អាមេរិកខ្លួនឯងគាត់ធ្វើបានគ្រប់គ្រាន់ហើយគាត់បាននឹងកំពុងធ្វើហើយប៉ុន្តែអ្វីដែលគាត់អាចធ្វើបានទេគាត់ទៀងទាយកសម្លេងដតៃទៀតប្រទេសដតៃទៀតដែលជាមិនគាត់នឹងដើម្បីចូលរួមធ្វើការជាមួយគាត់ឧទាហរណ៍ EU ឬក៏ EU និងជប៉ុនជាដើមហើយនឹងសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកគៀបសង្កត់ឲ្យប្រទេសចិនបង្ហាញជាមេដឹកនាំលើកូរ៉េខាងជើងហើយកាត់ផ្តាច់ការនាំប្រេងចិនបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែក្រោមប្រធានបទការវិនិយោគចិននិងឥទ្ធិពលនយោបាយដែលមានលោកអ៊ូវីរៈស្ថាបនិកនិងជាប្រធានវេទិកាអនាគតជាវាគ្មិនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាសូមអញ្ជើញលោកសុភាដាបាទអរគុណពុជិនដារដ្ឋមន្ត្រីការបរទេសប្រទេសយ៉ូដានីលោកអៃម៉ែនសាហ្វាឌីបាននិយាយថាលោកបានប្រាប់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson អំពីផលវិបាកដ៏គ្រោះថ្នាក់ដែលអាចកើតមានឡើងបានប្រសិនបើសហរដ្ឋអាមេរិកទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលលោកអៃម៉ែនសាហ្វាឌីបានសរសេរនៅលើប្រព័ន្ធ Twitter ថាការសម្រេចចិត្តដូចនេះអាចបង្កឲ្យមានកំហឹងផ្ទុះឡើងនៅរាល់បណ្ដាប្រទេសអារ៉ាប់អ៊ីស្លាមទាំងអស់ដោយបញ្ជាក់ឲ្យមានភាពតានតឹងនិងបំផ្លាញដល់កិច្ចប្រឹងប្រែងសន្តិភាពប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump គ្រងនឹងប្រកាសនៅក្នុងសប្តាហ៍នេះអំពីគោលនយោបាយរបស់រដ្ឋបាលរបស់លោកលើបញ្ហាទីក្រុងយេរូសាឡឹមលោក Jared Kushner ដែលជាកូនប្រសារប្រុសរបស់លោកនិងជាអ្នកជំនួយការជាន់ខ្ពស់របស់លោក Trump បាននិយាយការពីថ្ងៃទឹកម្សិលមិញថាលោក Trump មិនទាន់សម្រេចចិត្តអំពីរឿងនេះនៅឡើយទេមន្ត្រីរដ្ឋាភិបាលអាមេរិកនានាបាននិយាយការពីសប្តាហ៍មុនថាលោក Trump គ្រងនឹងទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីប្រទេសអ៊ីស្រាអែលប៉ុន្តែបានផ្អាកការសម្រេចចិត្តរបស់លោកក្នុងការបដូរទីតាំងស្ថានទូតអាមេរិកពីទីក្រុង Tel Aviv ទៅកាន់ទីក្រុងយេរូសាឡឹមអ៊ីស្រាអែលបានដណ្ដើមកាន់កាប់ទីក្រុងយេរូសាឡឹមនៅក្នុងសង្គ្រាម6ថ្ងៃកាលពីឆ្នាំ1967និងក្រោយមកបានភ្ជាប់តំបន់ភាគខាងកើតនៃទីក្រុងយេរូសាឡឹមជារបស់ខ្លួនដែលនេះជាវិធានការដែលសហគមន៍អន្តរជាតិមិនដែលទទួលស្គាល់នោះទេប៉ាឡេស្ទីនចង់បានតំបន់ភាគខាងកើតនៃទីក្រុងយេរូសាឡឹមនោះធ្វើជារដ្ឋធានីរបស់ខ្លួននៅថ្ងៃអនាគតរីឯអ៊ីស្រាអែលវិញបានអះអាងថាទីក្រុងយេរូសាឡឹមទាំងមូលគឺជារដ្ឋធានីរបស់ខ្លួនន ៅក្នុងរយៈពេលតែប្រមាណសប្តាហ៍ប៉ុណ្ណោះប្រទេសប៉ាគីស្ថាននេប៉ាល់និងមីយ៉ាន់ម៉ាបានបញ្ជាក់អះអាងអំពីការលុបចោលនៅគម្រោងវារីអគ្គិសនីដ៏ធំចំនួន3ដែលក្រុមហ៊ុនចិនគ្រោងនឹងអនុវត្តការបដិសេធនៅគម្រោងទាំង3ដែលមានទឹកប្រាក់ជិត 20,000 លានដុល្លារអាមេរិកនេះគឺបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយដែលជាគម្រោងភ្ជាប់ទំនាក់ទំនងពាណិជ្ជកម្មដ៏មានមហិច្ឆតារបស់ចិនរដ្ឋាភិបាលប៉ាគីស្ថានបានលើកឡើងពីលក្ខខណ្ឌហិរញ្ញវត្ថុតឹងតែងដែលចិនដាក់ឲ្យថាជាមូលហេតុដែលខ្លួនលុបចោលនៅគម្រោងទំនប់រីអគីសនី Daimer Basha ដែលមានទឹកប្រាក់14លានដុល្លារចំណែកឯឧបនាយករដ្ឋមន្ត្រីនេប៉ាល់វិញកាលពីពេលថ្មីៗនេះបានប្រកាសអំពីការសម្រេចចិត្តលុបចោលនៅកិច្ចសន្យាគម្រោងវារីអគីសនីដែលមានទឹកប្រាក់2500លានដុល្លារអាមេរិកដោយចោទក្រុមហ៊ុនចិនអំពីភាពមិនប្រក្រតីផ្នែកហិរញ្ញវត្ថុរីឯប្រទេសមីយ៉ាន់ម៉ាដែលបានបញ្ឈប់គម្រោងទម្រុបវារីអគ្គិសនីចិនដែលមានទឹកប្រាក់3600លានដុល្លារអាមេរិកកាលពី3ឆ្នាំមុនបានអះអាងការពីខែមុនថា
ខ្លួនមិនមានការចាប់អារម្មណ៍ទៅលើគម្រោងវារីអគ្គិសនីធំធំនោះទេការសម្រេចចិត្តរបស់បណ្ដាប្រទេសជិតខាងប្រទេសចិនទាំងនេះអាចមានន័យថាជាការធ្វើឲ្យបាត់បង់ដ៏ធ្ងន់ធ្ងរសម្រាប់គេឈ្មោះគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់ចិនអ្នកវិភាគនានាបាននិយាយថាទោះបីជាមានមូលហេតុនយោបាយនិងសេដ្ឋកិច្ចផ្សេងផ្សេងគ្នាចំពោះការសម្រេចចិត្តបញ្ឈប់គម្រោងទាំងនេះក៏ដោយក៏គេឃើញមានការទទួលស្គាល់កើនឡើងក្នុងចំណោមបណ្ដាប្រទេសក្រីក្រថាសំណើរបស់ប្រទេសចិនក្នុងការកសាងគម្រោងហេដ្ឋារចនាសម្ព័ន្ធធំធំនិងមានផលប៉ះពាល់អវិជ្ជមានគម្លាតដែលកើនឡើងយ៉ាងឆាប់រហ័សរវាងអ្នកមាននិងអ្នកក្រនៅក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍក្នុងតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកភាគច្រើនគឺកំពុងគំរាមកំហែងដល់មូលដ្ឋានគ្រឹះនៃភាពជោគជ័យសេដ្ឋកិច្ចក្នុងតំបន់នេះបយងតាមការបញ្ជាក់របស់ធនាគារពិភពលោកនៅថ្ងៃច័ន្ទនេះការរីកចម្រើនសេដ្ឋកិច្ចដែលកើនឡើងបានជួយមនុស្សរាប់លានអ្នកនៅក្នុងតំបន់ឲ្យរួចផុតពីភាពក្រីក្រតោកយ៉ាកតាំងពីទសវត្ស1980មកម្ល៉េះប៉ុន្តែរលកនៃការរីកចម្រើននេះមិនបានធានានៅចលនារីកចម្រើនបន្តទៅមុខនឹងសន្តិសុខសេដ្ឋកិច្ចសម្រាប់មនុស្សដ៏ច្រើននោះទេនេះបើតាមការបញ្ជាក់របស់ធនាគារពិភពលោកនៅក្នុងរបាយការណ៍ថ្មីរបស់ខ្លួនរបាយការណ៍នោះបានបន្ថែមថាបណ្ដាប្រទេសកំពុងអភិវឌ្ឍនៅក្នុងតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិកត្រូវតែពង្រឹងសំណាញ់សន្តិសុខសង្គមនិងជួយប្រជាពលរដ្ឋក្រីក្រឲ្យរួចផុតពីភាពក្រីក្រប្រសិនបើបណ្ដាប្រទេសទាំងនោះចង់គេចផុតពីលទ្ធផលអាក្រក់ដែលបណ្ដាលមកពីវិសមភាពទ្រព្យសម្បត្តិធនាគារពិភពលោកបានបន្ថែមទៀតថាការកើនឡើងនៅចំនួនប្រជាពលរដ្ឋដែលមានវ័យចំណាស់បញ្ហានគររូបនីយកម្មនិងការបាត់បង់នៅការងាររោងចក្របានគម្រាមកំហែងក្នុងការជំរុញឲ្យមនុស្សរាប់លាននាក់ធ្លាក់ទៅក្នុងភាពក្រីក្រវិញដោយបន្ទាប់ភាពក្រីក្របច្ចុប្បន្នត្រូវបានកំណត់ត្រឹមប្រាក់ចំណូលដែលរកបានចន្លោះ$3.10ទៅ$5.50ក្នុងមួយថ្ងៃការជ្រៀតជ្រែករបស់បរទេសនៅក្នុងនយោបាយប្រទេសអូស្ត្រាលីបានក្លាយជាបញ្ហាធ្ងន់ធ្ងរមួយនេះបើតាមការបញ្ជាក់របស់មន្ត្រីកម្ពុជាមួយរូបនៅថ្ងៃច័ន្ទនេះស្របពេលដែលច្បាប់តឹងតែងជាងមុនអំពីបញ្ហាចារកម្មនិងការផ្ដល់ជំនួយពីបរទេសនឹងត្រូវដាក់ជូនរដ្ឋសភាអូស្ត្រាលីនៅពេលខាងមុខនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull បានបញ្ជាឲ្យមានការស៊ើបអង្កេតមួយកាលពីខែមិថុនាកន្លងទៅនេះបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយនានាបានរាយការណ៍ថាទីភ្នាក់ងារស៊ើបការសម្ងាត់របស់អូស្ត្រាលីបានព្រមានអ្នកនយោបាយជាន់ខ្ពស់នៅក្នុងប្រទេសកាលពី2ឆ្នាំមុនអំពីការទទួលយកជំនួយពីមហាសេដ្ឋី2នាក់ដែលមានទំនាក់ទំនងជាមួយនឹងគណៈបកកុម្មុយនីសចិនការស៊ើបអង្កេតនោះបានបញ្ជាក់ថាទីភ្នាក់ងារស៊ើបការសម្ងាត់មានការព្រួយបារម្ភថាប្រទេសចិនបានជ្រៀតជ្រែកចូលទៅក្នុងស្ថាប័នរបស់អូស្ត្រាលីនិងបានប្រើប្រាស់ប្រព័ន្ធផ្ដល់ជំនួយនយោបាយដើម្បីមានលទ្ធភាពចូលមកជ្រៀតជ្រែកដូចនេះប៉ុន្តែការចោទប្រកាន់នេះត្រូវបានរដ្ឋាភិបាលក្រុងប៉េកាំងបដិសេធថាជាការចោទប្រកាន់គ្មានមូលដ្ឋានត្រឹមត្រូវកម្មករនៅតាមកសិដ្ឋានដងប្រេងប្រទេសឥណ្ឌូនេស៊ីនានាដែលផ្គត់ផ្គង់ដោយក្រុមហ៊ុន Pepsi និងដែលគ្រប់គ្រងសំទុះដែលគត់គង់ដល់ក្រុមហ៊ុន Pepsi និងក្រុមហ៊ុន Nestle បានរងគ្រោះដោយសារការរំលោភបំពានពលកម្មផ្សេងៗដែលក្នុងនោះមានទាំងការទទួលបានប្រាក់កម្រៃទាបជាងប្រាក់កម្រៃអបបរមាដែលបានកំណត់ពលកម្មកុមារការប៉ះពាល់ដោយផ្ទាល់ជាមួយនឹងថ្នាំសម្លាប់សត្វល្អិតនិងការបំបែកការជួបជុំជាសហជីពជាដើមនេះបយងតាមរបាយការណ៍ថ្មីមួយរបស់អង្គការ Rainforest Action Network របាយការណ៍នេះបានផ្ដោតលើកសិដ្ឋានដងប្រេង3កន្លែងដែលគ្រប់គ្រងដោយក្រុមហ៊ុន Indofood ដែលជាក្រុមហ៊ុនម្ហូបអាហារដ៏ធំបំផុតមួយនៅក្នុងប្រទេសឥណ្ឌូនេស៊ីនិងជាក្រុមហ៊ុនតែមួយគត់នៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលផលិតអាហារសម្រន់ម៉ាក PepsiCo ជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីសមាជិកសភាអាមេរិកម្នាក់រំពឹងថាស្ថានភាពនយោបាយកម្ពុជានឹងមានការផ្លាស់ប្ដូរនៅពេលដែលពិភពលោកធ្វើការរួមគ្នាសហរដ្ឋអាមេរិកគៀបសង្កត់ឱ្យប្រទេសចិនបង្ហាញជាអ្នកដឹកនាំលើប្រទេសកូរ៉េខាងជើងហើយកាត់ផ្ដាច់ការនាំប្រេងចិនបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែក្រោមប្រធានបទការវិនិយោគចិននិងឥទ្ធិពលនយោបាយដែលមានលោកអ៊ូវីរៈស្ថាបនិកនិងជាប្រធានវេទិកាអនាគតជីវវិក្កមដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer
លោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington សមាជិកសភាអាមេរិកម្នាក់រំពឹងថាស្ថានភាពនយោបាយកម្ពុជានឹងមានការផ្លាស់ប្ដូរនៅពេលពិភពលោកធ្វើការរួមគ្នាលោកថាការធ្វើដូច្នោះបានតោះតែមានការគាំទ្រពីពលរដ្ឋខ្មែរសហគមន៍ខ្មែរដើម្បីរួមគ្នាប្រាប់ពិភពលោកអំពីអ្វីដែលកំពុងកើតឡើងនៅកម្ពុជាត្រូវការផ្លាស់ប្ដូរលោកសុកខេមរានៃ VOA បានចុះទៅយកព័ត៌មាននៅក្នុងកិច្ចពិភាក្សាអំពីស្ថានភាពនយោបាយកម្ពុជានិងទូរនីតិរបស់សហរដ្ឋអាមេរិកដែលធ្វើឡើងនៅក្នុងទីក្រុង Annandale រដ្ឋ Virginia សូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ស្រងដូចតទៅសមាជិកសភាអាមេរិកម្នាក់គឺលោក Alan Lovensol បានអះអាងកាលពីថ្ងៃអាទិត្យប្រាប់ពលរដ្ឋខ្មែរអាមេរិកជាច្រើនមកពីតាមបណ្ដារដ្ឋនានាអំពីវិធានការទៅមុខជាបន្តបន្ទាប់ដែលសភានិងរដ្ឋាភិបាលអាមេរិកហើយនិងសហគមន៍អន្តរជាតិត្រូវធ្វើចំពោះស្ថានភាពកម្ពុជាដោយលោកបានសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកនិងពិភពលោកទាំងមូលចាំបាច់ត្រូវរួមគ្នាដើម្បីធ្វើអន្តរាគមន៍ឲ្យស្ថានភាពកម្ពុជាវិលទៅរកសភាពធម្មតាវិញមានការបោះឆ្នោតដោយសេរីយុត្តិធម៌និងមានការដោះលែងមេដឹកនាំជំទាស់គឺលោកកឹមសុខា Because of your involvement, the involvement of the community, this is now a worldwide operation now and we need to understand that the real changes are going to take placeWhen the world collectively is what they did ដោយសារតែការចូលរួមពាក់ព័ន្ធរបស់លោកអ្នកទាំងអស់គ្នាការចូលរួមជាមួយសហគមន៍បានធ្វើឲ្យមានប្រតិបត្តិការពីពេញពិភពលោកមួយបច្ចុប្បន្ននេះហើយយើងត្រូវតែយល់ថាការផ្លាស់ប្ដូរដ៏ពិតប្រាកដទាំងឡាយនោះនឹងកើតឡើងនៅពេលណាដែលពិភពលោកធ្វើកិច្ចការរួមគ្នាដោយដែលគេបានធ្វើឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរឿងនេះប្រហែលជាមិនដូចពេលធ្វើកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេតែយើងចាំបាច់ត្រូវឲ្យពិភពលោកងើបឡើងទាមទារការផ្លាស់ប្ដូរអ្វីដែលកំពុងកើតឡើងសហរដ្ឋអាមេរិកមិនអាចធ្វើកិច្ចការនេះម្នាក់ឯងបានទេដូច្នេះហើយបានជាខ្ញុំនឹងសូមឲ្យមានការគាំទ្រពីពលរដ្ឋទាំងអស់គ្នាគាំទ្រពីសហគមន៍គាំទ្រពីសកម្មជនគាំទ្រពីអង្គការសង្គមស៊ីវិលសហភាគឺនឹងជាផ្នែកមួយនៃរឿងនេះហើយយើងចាំបាច់ត្រូវការធ្វើការរួមគ្នាដើម្បីតកតងទៅមិត្តរបស់យើងពីពេញពិភពលោកដើម្បីនិយាយប្រាប់គេថាយើងត្រូវធ្វើការរួមគ្នាដើម្បីធានាឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវលោកលូវិនសុលនៃគណៈបកប្រជាធិបតេយ្យមកពីរដ្ឋកាលីហ្វ័រញ៉ាដែលជាសហប្រធានក្រុមអ្នកតំណាងរាស្ត្រចម្រុះគណៈបកដែលគិតគូរពីបញ្ហាកម្ពុជាបានថ្លែងយ៉ាងដូចនេះគឺសំដៅទៅលើសហភាពអឺរ៉ុបដែលបានរិះគន់រដ្ឋាភិបាលកម្ពុជាយ៉ាងធ្ងន់ធ្ងរផងដែរហើយនិងប្រទេសជប៉ុនដែលជាប្រទេសមានទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មនិងមានការផ្តល់ប្រាក់ជំនួយដល់កម្ពុជារាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកលោកបានបន្ថែមថាលោកមិនមែនកំពុងតែខិតខំដើម្បីធ្វើចលនាជាមួយសហគមន៍អន្តរជាតិប៉ុណ្ណោះទេតែថែមទាំងធ្វើឲ្យសភានិងរដ្ឋាភិបាលអាមេរិកនិយាយភាសារួមគ្នាតែមួយចំពោះស្ថានភាពកម្ពុជាផងដែរក្រៅពីរឿងទណ្ឌកម្មនិងការអនុម័តសេចក្តីសម្រាប់នានាអំពីស្ថានភាពប្រទេសកម្ពុជានោះការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ត្រឹមត្រូវដែលសហគមន៍អន្តរជាតិដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក៏ដូចជាបណ្ដាប្រទេសផ្សេងៗទៀតចង់បាននោះគឺការដែលត្រូវធ្វើឲ្យគណៈបកជំទាស់រស់ឡើងវិញហើយលោកកឹមសុខាមេដឹកនាំក្រុមជំទាស់ត្រូវបានដោះលែងរួមទាំងអ្នកទោសនយោបាយនិងអ្នកទោសមនសិការទាំងអស់ផ្សេងទៀតហើយនឹងការរៀបចំការបោះឆ្នោតឲ្យមានលក្ខណៈសេរីយុត្តិធម៌ត្រឹមត្រូវការបញ្ឈប់ការយាយីក្រុមជំទាស់ក្រុមអង្គការសង្គមស៊ីវិលនិងក្រុមអ្នកសារព័ត៌មានឯករាជ្យថ្លែងនៅក្នុងកិច្ចពិភាក្សាកាលពីថ្ងៃអាទិត្យកញ្ញាកមនោវិជ្ជាជាមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនៃអតីតគណៈបក្សសង្គ្រោះជាតិហើយនឹងជាវាគ្មិនម្នាក់ដែលកំពុងដើរគៀងករកការគាំទ្រពីក្រសួងការបរទេសអាមេរិកសេតវិមានសភានៅក្នុងរដ្ឋធានីវ៉ាស៊ីនតោននិងប្រទេសផ្សេងៗទៀតបានអះអាងថាមានការដឹងឮពីស្ថានភាពនយោបាយកម្ពុជាច្រើនហើយសហរដ្ឋអាមេរិកដែលធ្វើកិច្ចការយ៉ាងច្រើនសម្រាប់ស្ថានភាពកម្ពុជានោះក៏មានសេចក្តីថ្លែងការណ៍ពីគ្រប់ស្ថាប័នសហរដ្ឋអាមេរិកកំពូលទៀតផងហើយសហរដ្ឋអាមេរិកចង់ឃើញស្ថានភាពកម្ពុជាល្អប្រសើរឡើងវិញដើម្បីរួចផុតពីការដាក់ទណ្ឌកម្មនានាដែលរដ្ឋាភិបាលកម្ពុជាគឺជាអ្នកទទួលខុសត្រូវអញ្ចឹងទៅមុខទៀតអាមេរិកខ្លួនឯងខ្ញុំចង់បញ្ជាក់អាមេរិកខ្លួនឯងគាត់ធ្វើបានគ្រប់គ្រាន់ហើយគាត់បាននឹងកំពុងធ្វើហើយប៉ុន្តែអ្វីដែលគាត់អាចធ្វើបានទៀតគាត់ទៀមទាយកសម្លេងនតីទៀតប្រទេសនតីទៀតដែលជំនិនគាត់នឹងដើម្បីចូលរួមធ្វើការជាមួយគាត់ឧទាហរណ៍ EU ឬក៏ EU និងជប៉ុនជាដើមហើយត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ថាខ្ញុំជឿថានៅខាងមុខនេះប្រហែលថ្ងៃខាងមុខនេះ EU នឹងមានចំហដោយអាមេរិកអញ្ចឹងតកតងទៅនឹងការដកជំនួយទៅលើការបោះឆ្នោតនៅប្រទេសកម្ពុជា
សេតវិមានបានចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់ការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានិងព្រមានចាត់វិធានការបន្ថែមទៀតនៅក្នុងស្ថានភាពដែលគណៈបកជំទាស់មួយត្រូវរំលាយនិងមេដឹកនាំក្រុមជំទាស់នៅក្នុងពន្ធនាគារមិនត្រូវដោះលែងរួមទាំងការរឹតបន្តឹងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យផងនោះវិធានការទាំងនេះគឺបន្ថែមពីលើការប្រកាសមិនផ្តល់ជំនួយនៅក្នុងពេលបោះឆ្នោតជាតិឆ្នាំ2018ទៀតផងកញ្ញាកឹមមនោវិជ្ជាបានថ្លែងថាការកាត់ជំនួយនិងការកាត់ផ្តាច់ជំនួយយ៉ាងណាគឺស្រេចទៅលើការវិនិច្ឆ័យរបស់ប្រទេសនានាទាំងអស់ដែលគេបានដឹងរឿងពិតរបស់ប្រទេសកម្ពុជាពេលដែលរដ្ឋាភិបាលកម្ពុជាមិនព្រមធ្វើតាមលក្ខខណ្ឌរបស់សហគមន៍អន្តរជាតិក៏ប៉ុន្តែការផ្តាច់ជំនួយនោះមិនមែនស្រេចទៅលើគណៈបកជំទាស់នោះទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃគណៈបកគ្រប់គ្រងប្រទេសដែលកាន់កាប់អំណាចជាង30ឆ្នាំបានថ្លែងថាលោកមិនខ្លាចនឹងការមិនទទួលស្គាល់អំពីភាពស្របច្បាប់របស់រដ្ឋាភិបាលលោកដែលកើតចេញពីការបោះឆ្នោតទេហើយលោកក៏មិនត្រូវការបរទេសទទួលស្គាល់ដែរក្រៅពីបញ្ជាក់ថាប្រសិនបើបរទេសកាត់ជំនួយនោះគឺមកពីគណៈបកជំទាស់ហើយយកល្អអំពីវិញ្ញាណឲ្យអាមេរិកកាត់ជំនួយទាំងអស់តែម្ដងព្រោះកាត់ទៅវាងាប់អា NGO នៅក្នុងស្រុកទាំងអស់ទៅសម្លាប់កូនរបស់ឯងតែម្ដងទៅស្អីឡើងកាត់ស្អីឡើងកាត់កាត់កាត់ទៅទូជាចាណាក៏ដោយក្រុមវាគ្មិននិងអ្នកចូលរួមនានាដែលចូលរួមក្នុងវេទិកាមួយនៅក្នុងសង្កាត់ Annandale រដ្ឋ Virginia ដែលរៀបចំដោយអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងរបស់លោកទូចវិបុលកាលពីថ្ងៃអាទិត្យគាំទ្រឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ត្រឹមត្រូវការបញ្ចប់ការយាយីក្រុមជំទាស់និងវិធានការបន្ថែមពីរដ្ឋាភិបាលអាមេរិកកាំងលោករ៉េនហុងពលរដ្ឋខ្មែរមកពីក្រុងហ្វីឡាដែលហ្វ្យារដ្ឋផេនស៊ីវីនីបានថ្លែងថារដ្ឋាភិបាលកម្ពុជាត្រូវតែធ្វើតាមការចង់បានរបស់សហគមន៍អន្តរជាតិនិងឆន្ទៈពលរដ្ឋមុនសភាពការកាន់តែដុនដាបទៅសង្ឃឹមថាមានការជួបជុំគ្នាគឺជាការល្អបំផុតហើយសម្រាប់ប្រជាជនយើងទាំងទូទាំងពិភពលោកហើយដឹងថាខ្មែរយើងមានការក្រោកឈរឥឡូវនេះក្រោកឈរពីរឿងការតស៊ូដើម្បីស្រុកទេសរបស់យើងបាទលោកបានបន្ថែមថាលោកមានការចាប់អារម្មណ៍នឹងការពិភាក្សាគ្នាអំពីការកាត់ជំនួយពីការគៀងគរអន្តរជាតិដើម្បីដាក់ការគៀបសង្កត់ទៅលើរដ្ឋាភិបាលកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកក៏បានសម្ដែងក្តីព្រួយបារម្ភចំពោះប្រាក់ខែកម្មកររោងចក្រនិងមន្ត្រីរាជការផងដែរប្រសិនបើអន្តរជាតិដាក់គំនាបខ្លាំងឡើងខាងសេដ្ឋកិច្ចទៅលើរដ្ឋាភិបាលក្រុងភ្នំពេញស្ត្រីចំណាស់ម្នាក់មកពីរដ្ឋ Maryland ដែលចូលរួមស្ដាប់ការពិភាក្សានយោបាយបានថ្លែងក្នុងលក្ខខណ្ឌមិនអោយបញ្ចេញឈ្មោះថាលោកស្រីគាំទ្រឲ្យមានអន្តរាគមពីអន្តរជាតិជាពិសេសរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីធ្វើឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវគ្មានការកេងបន្លំដើម្បីការផ្លាស់ប្ដូរពិតប្រាកដនៅក្នុងប្រទេសកម្ពុជាចា៎ហើយខ្ញុំសូមឲ្យអាមេរិកកាំងមេត្តាជួយខ្មែរនឹងឲ្យបានសន្តិភាពនៅក្នុងឆ្នាំ2018នឹងឲ្យរាជខ្មែរប្រជាពលរដ្ឋខ្មែរស្គាល់លទ្ធិប្រជាធិបតេយ្យពិតប្រាកដផងព្រោះខ្មែររងទុក្ខវេទនាណាស់50ឆ្នាំហើយដែលខ្ញុំរស់ក្រោមរបបកុម្មុយនីសដែលខ្ញុំទឹកភ្នែករាល់ថ្ងៃតែខ្ញុំនិយាយអត់ជ្រួចនឹងខ្ញុំព្រោះអីមិនកើតចំណែកប្រតិជនបុត្របុន្ទិញព្រះសង្ឃដែលតស៊ូមតិមួយអង្គនឹងជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមបានចូលរួមនៅក្នុងកិច្ចពិភាក្សាផងនោះមានសង្ឃដេកាកោតសរសើរប្រជាពលរដ្ឋខ្មែរដែលមានសមណចិត្តផុសផុលនិងមុតមមទាំងក្នុងនិងក្រៅប្រទេសចំពោះនយោបាយកម្ពុជាបច្ចុប្បន្នហើយជាពិសេសរឿងដែលយើងឃើញខ្លេកផ្លេកត្រង់ថាពីដើមឡើយចលនានយោបាយផុសផុលតែក្នុងព្រះរាជាណាចក្រកម្ពុជាទេប៉ុន្តែឥឡូវនេះដោយសារស្ថានភាពក្នុងព្រះរាជាណាចក្រកម្ពុជាជាងអៀតសម្រាប់ការតស៊ូនយោបាយដើម្បីប្រទេសជាតិឃើញអ្នកនៅខាងក្រៅប្រទេសនឹងដឹកមុខល្អហើយអាត្មាកោតសរសើរដែលជនរួមជាតិខ្មែរយើងនៅឯនាយសមុទ្របានមានគណិតដូចផ្ដើមជំរុញឲ្យស្ថានភាពដោះស្រាយបញ្ហានយោបាយនៅក្នុងស្រុកខ្មែរនឹងបានល្អប្តេជ្ញាប្រគុណបានបន្ថែមដោយសង្ឃដេកាទៀតថាព្រះអង្គពេញចិត្តនឹងការដាក់សំណើរបស់សហគមន៍អន្តរជាតិនិងមិនដាក់សម្ពាធប្តេជ្ញាប្រគុណមានសង្ឃដេកាយោងទៅលើការចេញសេចក្តីសម្រេចសេចក្តីថ្លែងការណ៍កន្លងមកពីសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងបណ្ដាប្រទេសជាច្រើនទៀតទូជាយ៉ាងណាក៏ដោយវាគ្មិនម្នាក់ទៀតមកពីអង្គការតាក់តែងគោលនយោបាយមួយក្នុងរដ្ឋធានី Washington ហៅថា Heritage Foundation បានគាំទ្រការដាក់ស្ទនកម្មរបស់រដ្ឋាភិបាលលោកប្រធានាធិបតី Donald Trump ប្រឆាំងនឹងរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងបុគ្គលដែលធ្វើឲ្យអន្តរាយដល់ប្រជាធិបតេយ្យនិងគំរាមកំហែងដល់ការរីកចម្រើនដល់សេរីរាងប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជា And with those vital organs under threat there's the potential
ហើយនៅពេលដែលសេរីរាងសំខាន់ស្ថិតនៅក្រោមការគម្រាមកំហែងនោះគឺជាសក្តានុពលមួយដែលប្រទេសកម្ពុជាអាចមានការបរាជ័យជាប្រព័ន្ធទាំងស្រុងដែលប្រទេសនេះពិតជាគ្មានក្តីសង្ឃឹមថាមានដំណើរការទៅមុខផ្នែកប្រជាធិបតេយ្យទេលោកស្រីបានថ្លែងថាអ្វីដែលអង្គការលោកស្រីប្រាថ្នាចង់ឃើញគឺការបង្កើតឡើងនៅក្រមស្នូលនៃប្រទេសហត្ថលេខីសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសសំខាន់សំខាន់នានាដើម្បីធ្វើទំនាក់ទំនងនិងដោះស្រាយបញ្ហាកម្ពុជារាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសុកខេមរា VOA ពីរដ្ឋធានី Washington សំឡេងហៅរដ្ឋអាមេរិក VOA បន្ទាប់ពីការសាកល្បងកាំជ្រួចមីស៊ីលជឿនលឿនបំផុតកាលពីពេលថ្មីៗនេះរបស់ប្រទេសកូរ៉េខាងជើងសហរដ្ឋអាមេរិកបានជំរុញប្រទេសចិនឲ្យបង្ហាញជាអ្នកដឹកនាំហើយនឹងធ្វើអ្វីដែលខ្លួនមិនមានបំណងធ្វើរហូតមកទល់ពេលនេះគឺកាត់បន្ថយការផ្គត់ផ្គង់ប្រេងឥន្ធនៈដល់រដ្ឋាភិបាលក្រុងភ្យុងយ៉ាងលោកប៊ីលអាយរាយការណ៍រឿងនេះពីទីក្រុងប៉េកាំងហើយលោកចឹងពូជីនប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅពួកអ្នកវិភាគនិយាយថាខណៈដែលជំរឿននៅសេសសល់ប្រទេសចិននៅតែបង្ហាញភាពស្ទាក់ស្ទើរដើម្បីចាត់វិធានការការនេះជាអ្វីដែលពួកគេចាំបាច់ពិចារណាឲ្យបានកាន់តែខ្លាំងឡើងលោកចៅតុងជាអ្នកសិក្សាស្រាវជ្រាវនៅមជ្ឈមណ្ឌលខានីជីស៊ីងហួរសម្រាប់គោលនយោបាយសកលលោកបាននិយាយថាសូមឯក肯定都会进一步加强对朝鲜的禁制សហរដ្ឋអាមេរិកនិងប្រទេសចិនប្រកាសបន្តការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកូរ៉េខាងជើងការរឹតបន្តការដាក់ទណ្ឌកម្មនេះជាការជៀសមិនផុតហើយកូរ៉េខាងជើងស័ក្តិសមទទួលការដាក់ទណ្ឌកម្មនេះជាពិសេសចំពោះការអភិវឌ្ឍកំជួយមីស៊ីលធុនវ៉ាសុង15របស់កូរ៉េខាងជើងបានបង្កើនកម្រិតនៃការគំរាមកំហែងដល់សហគមន៍អន្តរជាតិនិងសហរដ្ឋអាមេរិកលោកចៅនិយាយទៀតថាការដាក់ទណ្ឌកម្មធ្វើជាតិគ្រប់បែបយ៉ាងហើយលោកនិយាយថានេះគឺយោនេះផ្នែកនេះគឺសំខាន់ណាស់ខ្ញុំមិនជឿថាจีนនឹងព្រេងជាបញ្ហាមួយដែលចិនមិនទាន់បានដាក់ទណ្ឌកម្មប្រហែលមានការដាក់ទណ្ឌកម្មកាន់តែខ្លាំងឡើងអាចធ្វើឡើងលើកម្មករកូរ៉េខាងជើងដែលកំពុងធ្វើការងារនៅក្នុងប្រទេសចិនឬពួកគេអាចត្រូវបានហាមឃាត់មិនឲ្យធ្វើការទាំងស្រុងចិនបានបញ្ជារួចទៅហើយឲ្យបិទពាណិជ្ជកម្មរបស់កូរ៉េខាងជើងនៅក្នុងប្រទេសហើយបានប្រាប់ក្រុមហ៊ុនចិនថាពួកគេមិនអាចជួលកម្មករថ្មីមកពីកូរ៉េខាងជើងឬបន្តកិច្ចសន្យាទៀតទេទោះជាយ៉ាងណាក៏ដោយប្រេងជានិច្ចកាលជាតំណែងមួយដែលរដ្ឋាភិបាលកុងប៉េកាំងធ្វើការដោះស្រាយដោយការប្រុងប្រយ័ត្នបំផុតលោកជាឈិនគូជាសាស្ត្រាចារ្យខាងវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យប៉េកាំងបាននិយាយថាទោះយ៉ាងនោះក៏ដោយនេះជាសំណួរមួយដែលចិននឹងត្រូវពិចារណាយ៉ាងម៉ត់ចត់លោកបាននិយាយទៀតថា完全切断这个石油供应的话，那么可能会ប្រសិនបើប្រេងត្រូវបានកាត់ផ្ដាច់ទាំងស្រុងវាអាចនាំឲ្យមានបញ្ហាសេដ្ឋកិច្ចកាន់តែខ្លាំងឡើងនៅកូរ៉េខាងជើងហើយថែមទាំងមានអស្ថិរភាពខាងនយោបាយទៀតផងកូរ៉េខាងជើងអាចមានចលាចលបញ្ហាទី1គឺថាចិនមានការព្រួយកង្វល់អំពីថានៅពេលណាគេនិយាយពីកូរ៉េខាងជើងគឺការអភិវឌ្ឍអាវុធនុយក្លេអ៊ែរទី2ថាតើខ្លួនអាចបញ្ជាភាពចលាចលនៅលើអូវទ្វីបដែលអាចនាំឲ្យមានសង្គ្រាមនោះយ៉ាងដូចម្តេចថ្លែងនៅឯអង្គការសហប្រជាជាតិកាលពីថ្ងៃពុធលោកសេនីគីហាលីឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានមានប្រសាសន៍ថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនកំពុងពិនិត្យមើលជំហររបស់ប្រធានាធិបតីចិនស៊ីជីងពីងលោកសេឯអគ្គរដ្ឋទូតហាលីបានថ្លែងយ៉ាងដូចនេះថាWe believe he has an opportunity to do the right thing for the benefit យើងជឿថាប្រធានាធិបតីស៊ីជីងពីងមានឱកាសធ្វើកិច្ចការដ៏ត្រឹមត្រូវដើម្បីផលប្រយោជន៍ប្រទេសទាំងអស់ចិនត្រូវតែបង្ហាញភាពជាមេដឹកនាំហើយត្រូវតែអនុវត្តចិនអាចធ្វើកិច្ចការនេះដោយខ្លួនឯងបើពុំដូច្នោះទេយើងនឹងដោះស្រាយបញ្ហាប្រេងនេះដោយខ្លួនឯងចំពោះបញ្ហានេះក្រសួងការបរទេសចិនបានប្រាប់ឲ្យដឹងកាលពីថ្ងៃពុធថាខ្លួននៅតែផ្ដោតលើការគ្មានអាវុធនុយក្លេអ៊ែរហើយនឹងធ្វើឲ្យភាគីទាំងអស់វិលត្រឡប់ទៅកាន់តុកចរចាវិញលោកជីងស៊ុងអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយថាចិននឹងបន្តធ្វើអ្វីៗដែលអាចធ្វើបានដើម្បីជួយធ្វើឲ្យសម្រេចគោលដៅនេះហើយថាចិននឹងអនុវត្តការដាក់ទណ្ឌកម្មនោះយ៉ាងពេញទំហឹងដែលបានអនុម័តរួចហើយដោយអង្គការសហប្រជាជាតិលោកជីងបានថ្លែងយ៉ាងដូចនេះថាយឺត同時中方ចិននឹងអនុវត្តសេចក្តីសម្រេចចិត្តនោះយ៉ាងពេញលេញនិងល្អិតល្អន់ទៅតាមកាតព្វកិច្ចរបស់ខ្លួនចំពោះបញ្ហាកូរ៉េខាងជើងទោះជាយ៉ាងណាក៏ដោយផ្ទុយទៅវិញអត្ថាធិប្បាយក្នុងបណ្ដាញព័ត៌មានរដ្ឋចិនអំពីការសាកល្បងកំជួនមីស៊ីល
និងការដាក់ទណ្ឌកម្មនៅពេលថ្មីៗបំផុតនេះមានលក្ខណៈចំចំជាងដោយមានអត្ថាធិប្បាយខ្លះបានដាក់ការស្ដីបន្ទោសចំពោះការបាញ់បង្ខំការសាកល្បងនោះទៅលើសហរដ្ឋអាមេរិកក្នុងបទវិចារណកថាមួយនៅក្នុងកាសែតប្រចាំថ្ងៃ China Daily បានជជែកឲ្យហេតុផលថាការសាកល្បងកំជួញមីស៊ីលកាលពីពេលថ្មីៗនេះអាចបណ្ដាលមកពីការសម្រេចចិត្តរបស់រដ្ឋបាលប្រធានាធិបតីត្រាំដែលចាត់ទុកកូរ៉េខាងជើងជារដ្ឋជួយក្រុមភេរវកម្មលោក Daniel Pinston អ្នកសិក្សាស្រាវជ្រាវស្ដីពីប្រទេសកូរ៉េខាងជើងនៅឯសាកលវិទ្យាល័យ Troy ក្នុងទីក្រុងសេអ៊ូលនៃប្រទេសកូរ៉េខាងត្បូងបាននិយាយថាទោះជាមានផលប៉ះពាល់យ៉ាងណាក៏ដោយការដាក់សម្ពាធកាន់តែខ្លាំងឡើងលើរដ្ឋាភិបាលក្រុងព្យុងយ៉ាងចាំបាច់ត្រូវតែធ្វើលោក Pinston បានថ្លែងថាAny kind of economic sanctions or trade embargoes or things like that should be imposed and should be ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចឬពាណិជ្ជកម្មឬការដាក់ទណ្ឌកម្មប្រភេទណាក៏ដោយត្រូវតែធ្វើឡើងហើយត្រូវតែធ្វើឡើងខ្លាំងទៀតទោះបីការដាក់ទណ្ឌកម្មនោះមិនបានផ្លាស់ប្ដូរអិយាប័ត្ររបស់កូរ៉េខាងជើងនិងមិនបណ្ដាលឲ្យកូរ៉េខាងជើងបោះបង់ចោលកម្មវិធីអាវុធនុយក្លេអ៊ែរនិងកម្មជួយមីស៊ីលរបស់ខ្លួនក៏ដោយក៏យើងចាំបាច់ត្រូវតែធ្វើលោកជាជីងគូនៃសាកលវិទ្យាល័យប៉េកាំងនិយាយថាបន្ថែមការរឹតបន្តឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចចិននិងសហរដ្ឋអាមេរិកនឹងចាំបាច់ស្វែងរកមធ្យោបាយនានាដើម្បីធ្វើកិច្ចសហប្រតិបត្តិការគ្នាក្នុងវិស័យធំធំទៀតលោកជាបាននិយាយថាលោកថាយិន出现这个危机状况的情况下这个ប្រសិនបើមានវិបត្តិនៅក្នុងប្រទេសកូរ៉េខាងជើងភាគីទាំងពីរមានផែនការបំរុងរបស់ខ្លួនផែនការបំរុងទាំងនោះជាផ្នែកមួយនៃកិច្ចសហប្រតិបត្តិការដ៏ធំហើយនឹងត្រូវពិភាក្សាគ្នាដើម្បីធ្វើឲ្យសហរដ្ឋអាមេរិកនិងចិនអាចបញ្ជៀសចំនួនខាងយោធាពីរដ្ឋធានី Washington ខ្ញុំជាងពូជីន VOA លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ប្រចាំខែក្រោមប្រធានបទការវិនិយោគចិននិងឥទ្ធិពលនយោបាយដែលមានលោកអ៊ូវិរៈស្ថាបនិកនិងជាប្រធានវេទិកាអនាគតជីវក្មិនហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភិតានឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះលោកកំសែងសូមអញ្ជើញចា៎បាទសូមអរគុណអ្នកស្រីពេជ្រចិន្តាបាទអរលោកអ្នកស្ដាប់យើងដឹងថាការវិនិយោគទុនរបស់ប្រទេសចិននៅកម្ពុជាមានការកើនឡើងជាលំដាប់ហើយបានក្លាយជាអ្នកវិនិយោគលើផ្នែកសាធារណៈនិងផ្នែកឯកជនដ៏ធំជាងគេនៅក្នុងប្រទេសកម្ពុជានៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបើតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលហៅថា CDC បានដឹងថាក្នុងឆ្នាំ2016ប្រទេសចិនមានចំណែកវិនិយោគដល់ទៅប្រមាណ 30% បាទនៃមូលធនវិនិយោគសរុបពេញមួយឆ្នាំនៅកម្ពុជាដែលមានតម្លៃ3600លានដុល្លារបាទពាន់លានដុល្លារហើយគណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើដំណើរទៅពីផ្លូវការទៅប្រទេសចិនដើម្បីជជែកផ្នែកនយោបាយជាន់ខ្ពស់ជាមួយនឹងថ្នាក់ដឹកនាំកុម្មុយនីស្តចិននៅទីក្រុងប៉េកាំងនោះប្រទេសកម្ពុជាទទួលបានការសន្យាពីសំណាក់ក្រុមហ៊ុនវិនិយោគចិនចំនួន2ថានឹងវិនិយោគទឹកប្រាក់ចំនួន7000លានដុល្លារនៅក្នុងគម្រោងយ៉ាងហោចណាស់ចំនួន4នៅប្រទេសកម្ពុជាបាទអញ្ចឹងហើយនៅក្នុងកម្មវិធី Hello VA នៅពេលយប់នេះយើងផ្ដោតទៅលើការវិនិយោគទុនចិននៅក្នុងប្រទេសកម្ពុជាហើយនឹងឥទ្ធិពលនយោបាយមកលើប្រទេសកម្ពុជានេះបាទវាគ្មិនរបស់យើងដោយអ្នកស្រីស៊ូពេជ្រចិន្តាបានជម្រាបហើយគឺលោកអ៊ូវិរៈដែលជាស្ថាបនិកនិងជាប្រធានវេទិកាអនាគតបាទលោកវិរៈសូមជម្រាបសួរបាទបាទសូមជម្រាបសួរបងម៉ែនកំសែងបាទបាទអរលោកអ្នកអាចចូលរួមសួរជាសំណួរតាម Facebook ឬក៏តាមទូរស័ព្ទក៏បានដែរបាទលោកវិរៈសំណួរចាប់ផ្ដើមកម្មវិធីតើនិន្នាការនៃការដែលប្រទេសចិនវិនិយោគកាន់តែច្រើនឡើងច្រើនឡើងនៅក្នុងប្រទេសកម្ពុជានេះនឹងមានសញ្ញាយ៉ាងម៉េចដែរចំពោះប្រទេសកម្ពុជានោះបាទបាទសូមអរគុណជាបឋមខ្ញុំមើលពីនយោបាយនៃទំនាក់ទំនងចិននិងកម្ពុជាសិនបាទសូមជួយតាមពិតមានកលឹះមួយចំនួនដែលបង្ហាញថាហេតុអីបានចិនចាប់ដើមវិនិយោគសេដ្ឋកិច្ចច្រើនមកក្នុងប្រទេសកម្ពុជាតាំងពីការដាក់វិនិយោគទុនដែលយើងហៅថា FDI ឬមួយក៏ការវិនិយោគដោយផ្ទាល់និងការផ្ដល់ជាកម្ចីនិងជំនួយបើសិនយើងមើលពីកម្ចីនិងជំនួយទិន្នន័យគឺឡើងខ្ពស់មែនទែនឡើងដល់4.7ពាន់លានដុល្លារក្នុង
រយៈពេលប្រហែលប្រមាណឆ្នាំកន្លងមកនេះគឺចិនការកើនឡើងផ្ដល់ជំនួយនិងកម្ចីនេះការមានការកើនច្រើនកើនឡើងច្រើនទន្ទឹមគ្នានេះដែរការចងសម្ព័ន្ធមិត្តផ្នែកនយោបាយគឺកាន់តែរដ្ឋបិតឬមកកាន់តែជិតស្និទ្ធទៅទៀតហើយក្នុងករណីនៃការចងផ្នែកនយោបាយនេះក៏ឈានទៅដល់ការចងសេដ្ឋកិច្ចប៉ុន្តែបើយើងមើលពីដើមហេតុនៃទំនាក់ទំនងប្រទេសចិននិងប្រទេសកម្ពុជាតាមពិតមានចរន្តពីរនៅក្នុងតំបន់នៅក្នុងតំបន់អាស៊ានដែលបានកើតឡើងដែលធ្វើឲ្យចិនជាមហាមិត្តរបស់ប្រទេសកម្ពុជានេះคล้ายទៅជារឿងមួយដែលជៀសមិនផុតរឿងមួយព្រឹត្តិការណ៍ទី1ដែលសំខាន់នោះគឺនៅពេលដែលប្រទេសកម្ពុជាឆ្លុះគ្នាជាមួយនឹងប្រទេសថៃទៅលើប្រាសាទព្រះវិហារនៅក្នុងឆ្នាំ2008នៅក្នុងនោះគឺប្រទេសកម្ពុជាដែលយើងឈ្នះតុលាការអន្តរជាតិ ICJ ទៅលើប្រាសាទព្រះវិហារដែលព្រះវិហារ ICJ បានកាត់ក្តីថាជាកម្ពុជាផុសកម្ពុជានឹងហើយប្រទេសថៃបានបំពេញទៅលើសេចក្តីសម្រេចនេះក៏បានចូលមកតំបន់ព្រះវិហារហើយបងម៉ាញ់កសិញយើងដឹងហើយកាលនោះគឺយើងប៉ះទង្គិចគ្នាផ្នែកប្រវត្តិប្រទេសកម្ពុជាកាលនោះគឺភ្ញាក់ផ្អើលខ្ញុំមើលទៅអ្នកខ្លះថាជាល្បិចនយោបាយប៉ុន្តែខ្ញុំសង្កេតតាំងពីជំនាន់ដើមមកគឺខ្ញុំអត់ឃើញជាល្បិចនយោបាយដោយសារខ្ញុំមើលទៅគឺកម្ពុជាភ្ញាក់ផ្អើលហើយមិនបានត្រៀមខ្លួនទេកាលនោះយើងចាំហើយគឺមានរូបភាពដែលទៅហ៊ានកម្ពុជាដែលបានបញ្ជូនទៅព្រំដែនដើម្បីទប់ជាមួយនឹងថៃនោះគឺពាក់បើជើងផ្ទាត់អ្នកខ្លះទៅយកកម៉ាចងជាសក្កដោចងកៅអៅទេយោធាចងអីអញ្ចឹងបង្ហាញហើយនឹងគឺជាការខ្មាស់គេមួយបង្ហាញពីភាពមិនត្រៀមខ្លួនរបស់ប្រទេសកម្ពុជាផងដែរហើយប្រទេសមួយដែលទូចបំផុតដោយប្រទេសកម្ពុជាមិនអាចប្រៀបធៀបជាមួយនឹងប្រទេសថៃបានដោយសារអញ្ចឹងខ្ញុំគិតថាព្រះវិហារនេះគឺជាចំនួនដោយគឺជាមូលហេតុដើមនោះគឺដោយសារមូលហេតុចំនួនផ្ទៃក្នុងនៃប្រទេសថៃមិនមែនជាចំនួនផ្ទៃក្នុងនៃប្រទេសកម្ពុជាហើយមិនមែនជាល្បិចនយោបាយនៅក្នុងប្រទេសកម្ពុជាតែជាល្បិចនយោបាយក្នុងប្រទេសថៃប៉ុន្តែនៅក្នុងទន្ទឹមគ្នានេះដែរនៅពេលដែលកម្ពុជាទៅអង្គការសហប្រជាជាតិគឺកម្ពុជាមិនបានជំនួយពីអង្គការសហប្រជាជាតិឬមួយក៏លោកខាងលិចទេហើយយើងចាំទៅលោកខាងលិចកាលនោះគឺសហរដ្ឋអាមេរិកជាពិសេសគឺមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងប្រទេសថៃទោះបីមកដល់ពេលបច្ចុប្បន្ននេះប្រទេសថៃគឺជាប្រទេសដៃគូគេថា 3D Allies 3D Allies គឺប្រទេសដែលជាដៃគូជិតស្និទ្ធដែលមានគេថាសន្តិសុខរួមដែលសហរដ្ឋអាមេរិកផ្សឹងទៅធានាការពារប្រទេសថៃពីការឈ្លានពាននានាផងដែរហើយដោយសារក្នុងករណីនឹងដែរបានប្រទេសអាមេរិកគឺនៅតែចាប់ជាមួយនឹងប្រទេសថៃមិនយកចិត្តដាក់រឿងអយុធធម៌ដែលកម្ពុជាបានប្រឈមដោយសារអញ្ចឹងហើយនៅពេលហ្នឹងគឺកម្ពុជាបានរកប្រទេសពីរបើតាមខ្ញុំសង្កេតគឺប្រទេសវៀតណាមនិងប្រទេសចិនជាពិសេសដើម្បីជួយហើយក្នុងនោះដែរយើងក៏បានទៅ ICJ ម្ដងទៀតតុលាការអន្តរជាតិម្ដងទៀតហើយតុលាការអន្តរជាតិហ្នឹងក៏បានកាត់ក្តីម្ដងទៀតថាកម្ពុជាជាអ្នកឈ្នះដដែលប៉ុន្តែការកាត់ក្តីហ្នឹងមិនខុសពីកាត់ក្តីមុនទេហើយការបញ្ជាហ្នឹងក៏មិនមានប្រសិទ្ធភាពដោយសារអត់មានហើយអត់មានអនុវត្តអ្នកអនុវត្តឬមួយក៏ប៉ូលីសដែលបង្ខំឲ្យថៃហ្នឹងគ្រប់តាមនសាលក្រមហ្នឹងហើយសារអញ្ចឹងហើយបានកម្ពុជាចាប់ដើមពេលហ្នឹងទៅក៏ចាប់ដើមពិបាកនឹងទុកចិត្តលើប្រព័ន្ធអង្គការសហជាតិក៏ចាប់ដៃជាមួយចិនដែលពេលនោះគឺចាប់ដើមជួយសម្ភារវុធនិងជំនួយមួយចំនួនមកប្រទេសកម្ពុជានេះគឺជាជំហានមួយដែលធ្វើឲ្យកម្ពុជានឹងហាក់ដូចជាចូលសងទៅប្រទេសចិនហើយជំហានទី2នេះគឺដោយសារប្រទេសភូមាដែលជាប្រទេសមួយនៅក្នុងតំបន់អាស៊ាននេះគឺចាប់ដើមបែចេញពីចិនហើយបែរមុខចេញពីចិនមកទៅបែរខ្នងទៅចិនវិញស្រាប់តែបែរមកលោកខាងលិចហើយរសារអញ្ចឹងហើយក៏បាត់បង់នៅដៃគូឬមួយក៏បាត់បង់នៃកូនអុករបស់ខ្លួនមួយនៅក្នុងតំបន់អាស៊ានចិនក៏ចាប់ដើមរោគប្រទេសជំនួសហើយប្រទេសកម្ពុជានេះក៏ជាប្រទេសមួយពេលនោះគឺត្រូវពេលដែលប្រទេសកម្ពុជាកំពុងតែរោគខ្នងមួយដ៏សំខាន់នៅក្នុងតំបន់ផងក៏យើងមានទំនាក់ទំនងស្អិតល្មួតជាមួយនឹងប្រទេសចិនទៅបាទបាទបាទសូមបាទលោកវរៈខ្ញុំដូចជាបាត់សំឡេងលោកវរៈបាទ Hello បាទបាទអត់លើវិញបាទលើវិញបាទបាទសូមសូមចេញបាទបាទបាទមិញនឹងលោកបានបញ្ជាក់ពីសារបានហេតុអីបានជាប្រទេសចិនប្រទេសកម្ពុជាងាកទៅប្រទេសចិនបាទសូមចេញទៅដល់កតាសេដ្ឋកិច្ចបាទសូមចេញដល់ពេលអញ្ចឹងទៅឥឡូវយើងឃើញថាឥឡូវនេះសារប្រទេសកម្ពុជាត្រូវទីពឹងចិនដើម្បីជំនួយផ្នែកនយោបាយនិងយោធាឥឡូវនេះគឺដោយសារដំណើរការនឹងប្រទេសកម្ពុជាចាប់ផ្ដើមឈានទៅរករបបនយោបាយមួយដែលមិនស្របទៅតាមអ្វីដែលលោកខាងលិចចង់បានបាទនៃសេរីពហុបកដោយសារយើងមានចិនជាខ្នងហើយចិននេះក៏ជាប្រទេសកុម្មុយនីសឯកបកផងដែរហើយដោយសារអញ្ចឹងហើយគឺមានឥទ្ធិពលមកលើ
ដំណើរការនយោបាយក្នុងប្រទេសកម្ពុជាផងដែរទន្ទឹមគ្នានេះដែរយើងឃើញការវិនិយោគរបស់ប្រទេសចិននេះក៏មានការកើនឡើងជំនួយក៏មានការកើនឡើងប៉ុន្តែជំនួយនេះមានការប្រួយបារម្ភមួយហើយខ្ញុំជឿជាក់ថាកម្ពុជាមិនប្លែកពីប្រទេសភូមិម៉ាឡេឬមួយប្រទេសដទៃនៅក្នុងម៉ាឡេកំពុងថ្មីថ្មីនេះក៏មានការប្រួយបារម្ភដែរដោយសារម៉ាឡេមានទទួលនៅការវិនិយោគនិងជំនួយឬមួយកម្ចីច្រើនជាងប្រទេសកម្ពុជាទៅទៀតដើម្បីធ្វើជាហេដ្ឋារចនាសម្ព័ន្ធធំធំដូចជាផ្លូវដូចជាគម្រោងតែភ្លើងជាដើមហ្នឹងហើយនឹងផែហ្នឹងគឺដោយសារអញ្ចឹងហើយក៏មានការតវ៉ាច្រើនហើយក្នុងនោះគឺការតវ៉ាមួយដែលយើងគួរចាប់អារម្មណ៍មែនទែនគឺគេចាត់ទុកគេព្រួយបារម្ភថាទី1ចិនឲ្យកម្ចីបន្ទាប់ពីឲ្យកម្ចីហើយយើងត្រូវទិញយកកម្ចីហ្នឹងយកលុយហ្នឹងប៉ុន្តែលុយហ្នឹងកម្ចីហ្នឹងមិនមានសិទ្ធិដើម្បីយើងទិញរបស់ដែលល្អជាងគេថោកជាងគេគុណភាពជាងគេទេអញ្ចឹងយើងត្រូវទៅទិញយកលុយហ្នឹងយកទៅទិញសេវាកម្មរបស់ចិនសម្ភារៈនិងសេវាកម្មសម្ភារៈនេះបានន័យថាដូចជាយើងនាំចូលរបស់របរអញ្ចឹងទៅហើយសេវាកម្មបានន័យថាយើងជួលក្រុមហ៊ុនចិនក្នុងនោះគឺបន្ទាប់ពីហ្នឹងទៅគឺចិនបញ្ជូនក្រុមហ៊ុនមករាប់ទៅជាវិនិយោគហើយដូចអញ្ចឹងទៅយើងមើលទៅពីកម្ចីទៅការទិញទៅវិនិយោគសិតតែនៅក្នុងរង្វង់ហ្នឹងគឺចុះឡើងខ្លាំងគឺចិនទាំងអស់អត់មានអីផ្សេងក្រៅពីចិននេះបានន័យថាយើងខ្ចីក៏ខ្ចីលុយចិនបើបានពេលបានលុយខ្ចីចិនហើយគេឲ្យយើងយកលុយហ្នឹងអត់មានសិទ្ធអីផ្សេងទេប្រហែលតែពីទិញស្កសចិនហ្នឹងខ្ញុំនិយាយក្នុងឧទាហរណ៍ណាបន្ទាប់ពីហ្នឹងទៅគឺយើងបន្ទាប់ពីទិញសេវាហ្នឹងហើយគឺចិនរាប់ការបញ្ជូនក្រុមហ៊ុនមកទៅជាវិនិយោគហើយដោយសារអញ្ចឹងហើយមកខ្ញុំគិតថាផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចប្រទេសកម្ពុជាគឺមានហើយមានខ្ពស់នៅក្នុងរយៈពេលខ្លីប៉ុន្តែអ្វីដែលខ្ញុំព្រួយបារម្ភបំផុតគឺយើងត្រូវចាំថាកម្ចីត្រូវតែមានការខ្ចីត្រូវតែមានការសងនៅពេលមួយដែលប្រទេសកម្ពុជាជាពាក់ចិនច្រើនគឺពេលនោះគឺប្រទេសកម្ពុជានឹងចូលសងចិនបាទចំណុចទី2បើសិនជាកម្ពុជាមិនឯកោទេបាននេះតែយើងនៅមានទីផ្សារអន្តរជាតិទីផ្សារពិភពលោកយើងនៅមានវិនិយោគពីពិភពលោកខ្ញុំមើលទៅមិនបញ្ហាធ្ងន់ធ្ងរទេការកម្ចីប៉ុណ្ណឹងគឺមិនមានបញ្ហាធ្ងន់ធ្ងរហើយដរាបណាយើងនៅមានទីផ្សារសេដ្ឋកិច្ចយើងនៅរីកចម្រើនខ្ញុំមើលទៅមិនមានបញ្ហាធ្ងន់ធ្ងរប៉ុន្តែបើសិនជាប្រទេសកម្ពុជាឯកោទៅវិញនឹងគឺយើងអស់ជំរើសហើយនៅពេលដែលយើងខែអស់មនុស្សអស់ជំរើសគឺយើងមានតែចិនអានឹងគឺចិនឈប់យោចិត្តយើងហើយអត់ចាំបាច់ទៀមទាយោចិត្តបានន័យថាក្នុងការទៅជ័យគ្នាចរចាជាមួយចិនគឺចិនមានប្រៀបដាច់តែម្ដងអានឹងគឺជាអ្វីមួយដែលខ្ញុំព្រួយប៉ុន្តែនៅក្នុងរយៈពេលខ្លីយើងត្រូវតែសប្បាយចិត្តដែរការវិនិយោគរបស់ចិននេះគឺធ្វើឲ្យយើងមានស្ពានមានផ្លូវយើងជាពិសេសមានហេដ្ឋារចនាសម្ព័ន្ធមួយចំនួនដែលជួយឲ្យយើងចាប់ដើមរីកផ្នែកសេដ្ឋកិច្ចសំណង់ក៏រីកការងារផ្នែកសំណង់ផងដែរប៉ុន្តែទាំងអស់ហ្នឹងគឺមានផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចរបស់យើងហើយក៏មានផលប្រយោជន៍ដែលជួយដល់ប្រជាពលរដ្ឋក្រីក្រដែរក៏តែដូចខ្ញុំថាអញ្ចឹងវាមានផលចំណេញប៉ុន្តែមានរឿងមួយចំនួនដែលយើងគួរប្រុងប្រយ័ត្នទៅប៉ុណ្ណឹងទេបាទបាទសូមអរគុណអស់លោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាជាមួយនឹងលោកអ៊ូវរៈលោកជាស្ថាបនិកនិងប្រធាននៃវេទិកាអនាគតបាទបាទសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះគឺយើងផ្ដោតទៅលើការវិនិយោគទុនចិននិងឥទ្ធិពលនយោបាយមកលើប្រទេសកម្ពុជាបាទមានសំណួរច្រើនមែនទែនលោកវរៈដែលសួរតាម Facebook ឥឡូវខ្ញុំសូមទទួលយកសំណួរតាម Facebook មួយសិនមកមុននឹងទទួលតាមទូរស័ព្ទបាទគឺសំណួរដែលសួរមកនោះគឺមានលោកច្រើនគ្នាគឺខ្ញុំសូមហៅឈ្មោះសរុបគឺឡាត់គឿយបូនីតនិងខាន់សុយច័ន្ទបាទគាត់សួរតាមភាសារបស់គាត់ផ្សេងផ្សេងក៏ប៉ុន្តែខ្លឹមសារដែលលោកទាំងបីចង់ដឹងនោះគឺថាតើផលប្រយោជន៍អ្វីដែលកម្ពុជាទៅស្និទ្ធនឹងចិនហើយចិនចង់បានអ្វីពីកម្ពុជាពីរឿងផលប្រយោជន៍អ្វីដែលកម្ពុជាទៅស្និទ្ធនឹងចិនលោកបានឆ្លើយពីខាងដើមបន្តិចហើយតើនៅខាងផ្នែកកតុយតើចិននឹងបានផលប្រយោជន៍អ្វីពីកម្ពុជាវិញបាទសូមជួយលោកប្រាប់បាទតើតងរឿងផលប្រយោជន៍ចិននៅខ្ញុំចង់និយាយពីដើមមកអញ្ចឹងគឺដោយសារពីដើមមកចិនធ្លាប់ប្រើភូមាជាតួអង្គមួយនៅក្នុងតំបន់អាស៊ានដើម្បីតវ៉ាជួនជំនួសចិននៅក្នុងសមាគមអាស៊ាននៅពេលដែលចិនបាត់បង់ភូមាគឺចិនត្រូវការប្រទេសមួយផ្សេងទៀតដែលជាសមាជិករបស់អាស៊ានហើយប្រទេសដែលគេចាប់ស្រួលបំផុតគឺប្រទេសដែលតូចហើយទន់ខ្សោយប្រទេសធំឬមួយប្រទេសដែលមានស្រាប់គឺពិបាកហើយដោយសារអញ្ចឹងហើយមិនប្រទេសកម្ពុជាទេមានតែលាវប៉ុន្តែប្រទេសឡាវមានក្រោមឥទ្ធិពលនៃប្រទេសវៀតណាមដែលមានចំនួន
ាមួយនឹងចិនដែរអញ្ចឹងហើយគឺប្រទេសឡាវគឺពិបាកក្នុងការចាប់បន្តិចប៉ុន្តែនៅក្នុងនឹងគឺក្រៅទៅពីភូមាមានតែកម្ពុជាឡាវហើយនិងវៀតណាមដែលប្រទេសក្រជាងគេបើសិនយើងមើលមែនទែនមានតែកម្ពុជាក្រជាងគេដែលសារអញ្ចឹងឯងគឺកម្ពុជាគឺជាការចាប់មួយដែលងាយស្រួលហើយដូចខ្ញុំលើកឡើងអញ្ចឹងការជម្លោះជាមួយនឹងប្រទេសថៃយើងនិយាយអយុធយុទ្ធធរសម្រាប់កម្ពុជាគឺពិភពលោកអយុធធរសម្រាប់ប្រទេសកម្ពុជាមែនយើងតែពេលដែលយើងមានចំនួនជាមួយនឹងប្រទេសថៃអញ្ចឹងហើយចិនចង់បានអីពីកម្ពុជាគឺចិនចង់បានទី1ចង់បានផលប្រយោជន៍សេដ្ឋកិច្ចពីកម្ពុជាឥឡូវយើងមើលពីការទិញដូររវាងចិននិងកម្ពុជាកម្ពុជានាំចេញក្នុងឆ្នាំ2017នេះកម្ពុជានាំចេញប្រហែលជា800-900,000,000,000ដុល្លារយើងនាំចេញទៅចិនណាប៉ុន្តែយើងនាំចូលពីចិនវិញ74,000ដុល្លារ4,000,000,000សំទុះពី800,000,000ទៅ4,000,000ដុល្លារអញ្ចឹងបាននេះថ្មីបាននេះតាមពិតយើងទាំងអ្នកទិញផលិតផលនិងសេវាកម្មចិនច្រើនជាងយើងនាំចេញទៅចិនឆ្ងាយដាច់ព្រោះនៅពេលដែលចិនសន្យាទិញអង្ករយើងម្ដងម្ដងយើងសប្បាយចិត្តហូរកជ្រេងប៉ុន្តែយើងអរគុណសមាមិត្តយើងសំទុះយើងអរគុណមហាមិត្តយើងអរគុណប្រទេសចិនតាមពិតមិនខុសទេក៏ប៉ុន្តែចិនយើងនាំចូលពីចិនមកក៏ច្រើនជាងទៅលើទៅទៀតអញ្ចឹងតាមពិតតំណែងតំណងសេដ្ឋកិច្ចនេះគឺចិនចំណេញជាងយើងទី2អ្វីដែលយើងព្រួយបារម្ភបំផុតហ្នឹងគឺយើងខ្លាចព្រួយបារម្ភដោយប្រទេសស្រីលង្កានៅពេលដែលជាប់បំណុលជាមួយនឹងប្រទេសចិនយូរទៅគឺស្រីលង្កាបានសញ្ញេផែដ៏សំខាន់ជាងគេទាំងអស់ផែសមុទ្រឲ្យទៅប្រទេសចិនគ្រប់គ្រងនឹងគឺជាគ្រោះថ្នាក់សម្រាប់សន្តិសុខជាតិហើយជាគ្រោះថ្នាក់នយោបាយហើយគ្រោះថ្នាក់សម្រាប់សេដ្ឋកិច្ចប្រទេសជាតិដូចជាស្រីលង្កាផងដែរហ្នឹងគឺជាអ្វីមួយដែលយើងព្រួយបារម្ភអញ្ចឹងបាននេះថ្មីមិនចិនគេគិតពីប្រទេសគេអត់ខុសទេជាការដែលប្រទេសចិនគិតពីផលប្រយោជន៍នៃប្រទេសគេគឺមិនខុសទេកុំឲ្យយើងសម័យដូចជាសារ៉ុមរេចអញ្ចឹងសារ៉ុមរេចនិងពិភពលោកគេគិតពីផលប្រយោជន៍របស់គេក៏គេអត់ខុសដែរយើងកុំឲ្យសម័យអ្វីមួយដែលខ្ញុំសប្បាយចិត្តជាផលប្រយោជន៍នៃចិនតាមពិតចិនការកើនអំណាចឡើងអំណាចនៃចិននិងទំនាក់ទំនងកម្ពុជាជាមួយចិនគឺជារឿងមួយល្អដើម្បីទប់ទល់លយភាពជាមួយនឹងប្រទេសវៀតណាមខ្ញុំគិតថាវៀតណាមនៅតែមានឥទ្ធិពលជាមួយនឹងប្រទេសកម្ពុជាការយើងពឹងអាមេរិកគឺមិនបានទេសម្រាប់ទប់ជាមួយនឹងវៀតណាមអាមេរិកនេះឥឡូវកំពុងតែជិតស្និទ្ធជាមួយនឹងប្រទេសវៀតណាមមែនទែនបាននិយាយថាអាមេរិកមិនខ្វល់ពីរបបប្រជាធិបតេយ្យប្រមាណទេអាមេរិកខ្វល់ពីផលប្រយោជន៍នៃប្រទេសជាតិគេខែផលប្រយោជន៍សន្តិសុខand has security concern and remove strategic security and away the chief ផលប្រយោជន៍យុទ្ធសាស្ត្រសន្តិសុខរបស់គេគឺគេនឹងចាប់ដៃអញ្ចឹងមកនេះទៅប្រទេសវៀតណាមជាប្រទេសកុម្មុយនីសឯកបកប្រទេសថៃនៅជាប្រទេសដែលផលប្រយោជន៍សម្រាប់សារ៉ុមរេចខ្លាំងចាប់ខ្លាំងប៉ុន្តែក៏ជាប្រទេសផ្ដាច់ការយោធានិយមអញ្ចឹងបានការកើនឡើងនៃចិននិងតំណងចិនទប់ជាមួយនឹងវៀតណាមខ្លះទប់ជាមួយនឹងលោកខាងលិចខ្លះគឺជារឿងមួយល្អប៉ុន្តែអ្វីមួយដែលខ្ញុំព្រួយបារម្ភធ្វើម៉េចទប់ឲ្យទល់រយៈភាពកុំឲ្យចូលសងកម្ពុជាមានបញ្ហាមួយដែលខ្ញុំតែងតែលើកឡើងកម្ពុជាកាលពីដើមរយៈពេលជាង20ជាងឆ្នាំតាំងពី91ជាងខែ10 23 91មកដល់ពេលបច្ចុប្បន្ននេះកម្ពុជាយើងត្រូវបានពិភពលោកចាត់ទុកដូចជាគម្រោងមួយរបស់គេអញ្ចឹងមិនមែនជាប្រទេសជាតិមួយទេដែលខ្ញុំហៅថាជា UN project ណាជាគម្រោងរបស់អង្គការសហជាតិមួយក្នុងការកសាងប្រទេសប៉ុន្តែដល់ពេលយើងដូរពីគម្រោងហ្នឹងយើងឈរជើងខ្លួនឯងគឺជារឿងមួយល្អគឺជារឿងមួយដែលយើងអស់ចាស់ហើយយើងគួរមានមោទនភាពប៉ុន្តែបើសិនយើងដូរពីគម្រោងនៃអង្គការសហជាតិគម្រោងនៃលោកខាងលិចទៅជាគម្រោងចិនបាននេះយើងនៅតែជានៅចូលសងចិនទៅវិញឬមួយក៏យើងពឹងផ្អែកចិនទាំងស្រុងវិញអាហ្នឹងយើងគឺយើងនៅតែមិនអាចឈរជើងខ្លួនឯងមិនអាចមានមោទនភាពមិនអាចចាត់យុទ្ធសាស្ត្រនិងទស្សនវិស័យសម្រាប់ប្រទេសខ្លួនឯងហ្នឹងក៏ជាការព្រួយបារម្ភមួយដែរបាទបាទសូមអរគុណអស់លោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាប្រោតទៅលើការវិនិយោគទុនចិននិងឥទ្ធិពលនយោបាយមកលើប្រទេសកម្ពុជាបាទបាទឥឡូវនេះសូមអនុញ្ញាតពីលោកវរៈទទួលអ្នកស្ដាប់ម្នាក់គឺលោកកក្តាអញ្ជើញមកពីខាងខេត្តបាត់ដំបងបាទលោកកក្តាលោកកំពុងចូលក្នុងកម្មវិធី Hello VOA ហើយបាទបាទជំរាបសួរលោកឧបរៈបាទខ្ញុំសួរចំណុចទី1ចង់ដឹងពីបញ្ហាវិជ្ជាភ័ណ្ឌយើងឃើញចិនរស់ស៊ីផ្នែកកាត់ដេរនឹងច្រើននៅស្រុកខ្មែរប៉ុន្តែបើសិនជាយើងគិតថាចិនហ្នឹងមិនមែនយកតំណែងកាត់ដេរទៅស្រុកចិនទេក៏ទៅលក់នៅទីផ្សារអឺរ៉ុបដែរ
បើសិនជាមានតនកម្មបែបនេះតើប៉ះពាល់ទៅដល់កម្មករកម្មការនេះខ្មែរទេអានឹងជាសំណួរទី1ហើយបញ្ហាទី2យើងឃើញថាចិនជារបបកុម្មុយនីសផ្ដាច់ការអញ្ចឹងទៅរាល់ជំនួយរបស់ចិនមិនសូវគិតពីសិទ្ធិមនុស្សមិនសូវគិតពីផលប្រយោជន៍អនាគតរបស់ខ្មែរទេព្រោះចិនច្រើនរស់ស៊ីកោខ្មែរច្រើនណាស់អានឹងបើគិតជាអនាគតទៅវិញលោកឧបរៈទៅទីបានទេថាតើខ្មែរអាចគិតពីអាសញ្ញាំរបស់ចិននឹងបានទេហើយកែខ្មែរយើងអាចរកប្រជាធិបតេយ្យឬក៏សិទ្ធិមនុស្សឲ្យបានយកមកដាក់នៅខ្លួនទេបាទអរគុណជំរាបលាបាទសូមអរគុណលោកកាកដាលោកវរៈសំណួររបស់លោកកាកដាហ្នឹងគឺដូចនឹងសំណួររបស់លោកសុងបញ្ញាសុកសាវឿនផុនច័ន្ទស័កនិងសុកឡាយបាទគឺគាត់ចង់ដឹងពីដូចលោកកាកដាបានលើកហ្នឹងគឺឲ្យជាពិសេសថែមទៅលើបើសិនជាក្នុងករណីដែលសហគមន៍អឺរ៉ុបដកពន្ធអនុគ្រោះឬក៏អាមេរិកដកពន្ធអនុគ្រោះតើកម្ពុជានឹងអាចទ្រទ្រង់បានយ៉ាងម៉េចបាទហើយចិនអាចជួយកម្ពុជាបានអត់បាទតាមពិតជាសេដ្ឋកិច្ចគឺម្នាក់ម្នាក់គឺតែនៅពេលដែលមានបញ្ហានយោបាយគឺយើងនឹងចាប់ផ្ដើមឃើញស្រឹបតែម្ដងនៅកាដូនៃវិស័យដូចជាវិស័យកាត់ដេរតាមពិតសេដ្ឋកិច្ចអន្តរជាតិសេដ្ឋកិច្ចគឺជាដែលខ្ញុំតែនិយាយជាភាសាអង់គ្លេសថាសេដ្ឋកិច្ចវាតែជា curve ជារំពងបន្ទាត់មួយដែលអត់ 100% ទេវាអត់ absolute ទេវាអត់ 100% ទេបាននេះថាម៉េចបាននេះថានៅពេលដែលមានផលប៉ះពាល់គឺវាចាប់តាមផលប៉ះពាល់ 10% 5 10% 20% អញ្ចឹងយើងមើលអត់ទាន់ឃើញទេទី1ដោយសារអីដែលនេះខ្ញុំបញ្យល់ឲ្យឧទាហរណ៍ខ្លីៗងាយៗចោះឧទាហរណ៍រោងចក្រមាន10ក្នុងហ្នឹងគឺបើសិនជាមានបញ្ហាទីផ្សារមែនតើរោងចក្រទាំង10បិទភ្លាមឬមួយយ៉ាងម៉េចតាមពិតមែនទេទីរោងចក្រមួយដែលអាចបិទបានគាត់បញ្ចប់កុងត្រាជាមួយនឹងកិច្ចសន្យាជួលអាគាររបស់គាត់អីចឹងទៅគាត់អាចរើបានគាត់អាចរើទៅមួយប៉ុន្តែអ្នកផ្សេងមិនធាត់អាចរើបានអាហ្នឹងគេកនៅសិនហើយគឺនៅអញ្ចឹងទី2អ្នកខ្លះដែលគាត់មើលទៅប្រគួតប្រជែងមិនបានគាត់មិនមានខ្នងខ្លាំងគឺគាត់ឬមួយក៏គាត់មានបញ្ហាផ្សេងផ្សេងគាត់បិទមុនគេអ្នកផ្សេងដែលអាចនៅប្រគួតប្រជែងបានគឺគាត់មិនធាត់បិទទេអញ្ចឹងនៅពេលដែលមានបញ្ហាសេដ្ឋកិច្ចខ្លះមានបញ្ហាអីក៏ដោយដែលធ្វើឲ្យផលប៉ះពាល់ធ្វើក្នុងករណីនៃទីផ្សារបាននេះតែទេហើយនៅផលប៉ះពាល់ក្នុងការផលិតបានន័យថាកម្មករកាត់ដេរឬមួយក៏ចំណាយពុកលួយក្តីអីក្តីនេះបើសិនជាមានការដូរអាហ្នឹងគឺធ្វើឲ្យគាត់នឹងត្រូវតែមានការប៉ះពាល់គាត់ហើយពេលណាប៉ះពាល់នឹងប៉ះពាល់ការងារនិងវិស័យសេដ្ឋកិច្ចបន្តែបើសិនក្នុងករណីរឿងកាត់ដេរតាមពិតរឿងកាត់ដេរនេះគឺខ្ញុំគិតថាសហគមន៍អឺរ៉ុបមិនចង់កាត់ជំនួយ EBA ទេជំនួយលើកលែងពន្ធហ្នឹងណាប៉ុន្តែលើកលែងតែយើងធ្លាក់ក្នុងជ្រុលរដៅមួយដែលជ្រៅជាងហ្នឹងបើសិនជាងើបវាកែយើងអត់មានសង្ឃឹមក្នុងការងើបរួចយើងទៅជាប្រទេសឯកបកតែម្ដងនឹងគឺអាចទៅរួចហើយយើងខ្មែរយើងចេះថាជួបបថៃគេមិនមែនតែឯកបកថៃគឺជាប្រទេសយោធានិយមប្រជាការតែម្ដងប្រទេសវៀតណាមឯកបកហើយហេតុអីមិនលោកខាងលិចនឹងសហគមន៍អឺរ៉ុបអាមេរិកអីហ្នឹងទៅជិតស្និទ្ធម៉េះតាមពិតហ្នឹងគឺត្រូវការលើកឡើងហ្នឹងគឺត្រឹមត្រូវប៉ុន្តែមួយដោយសារផលប្រយោជន៍សន្តិសុខយុទ្ធសាស្ត្រសន្តិសុខគឺសំខាន់ជាងផលប្រយោជន៍សេដ្ឋកិច្ចក្នុងករណីប្រទេសគេដោយសារអញ្ចឹងហើយមកគេយករឿងយុទ្ធសាស្ត្រសន្តិសុខហ្នឹងទៅជាវិធានមត់ទំនាក់ទំនងរវាងប្រទេសលោកខាងលិចនិងប្រទេសវៀតណាមជាមួយនឹងប្រទេសថៃជាដើមប៉ុន្តែជាមួយប្រទេសកម្ពុជាដោយសារប្រទេសកម្ពុជាសេដ្ឋកិច្ចយើងទូចហើយយុទ្ធសាស្ត្រសន្តិសុខយើងតិចបំផុតហើយដោយសារអញ្ចឹងទៅគេយករឿងសិទ្ធិមនុស្សរឿងប្រជាធិបតេយ្យយកមកជាមូលហេតុក្នុងការជំរុញនៅគោលបំណងរបស់គេហ្នឹងគឺជារឿងមួយអាហ្នឹងគឺប្រភពលោកគេធ្វើអញ្ចឹងអាហ្នឹងជាក់ស្ដែងយើងសบายចិត្តមិនសบายចិត្តយើងគិតថាយុទ្ធធម៌មិនយុទ្ធធម៌ប៉ុន្តែជាក់ស្ដែងពិភពលោកទោះបីយើងចង់ស្រែកយំថាមិនយល់ថាយុទ្ធធម៌ស្រែកខឹងយ៉ាងម៉េចក៏ដោយក៏នៅតែជាឆន្ទៈនយោបាយការសម្ដែងនយោបាយក៏នៅតែបែបហ្នឹងមួយទៀតអ្វីមួយដែលខ្ញុំគិតគឺខ្ញុំទាយថាប្រហែលជាខ្ញុំមើលទៅនឹងមានផលប៉ះពាល់ទោះបីអត់បិទទីផ្សារ EBA ក៏ដោយឬមួយក៏អត់មានគៀបសង្កត់ផ្នែកសេដ្ឋកិច្ចផ្សេងក៏ដោយអ្វីរឿងអស្ថិរភាពគឺបានន័យថារឿងមិនច្បាស់លាស់ស្ថានភាពនយោបាយជាប់កាំងស្ថានភាពនយោបាយមានភាពប៉ះទង្គិចណាមួយដែលអាចធ្វើឲ្យផលឲ្យមានផលប៉ះពាល់ទៅលើអ្នកទិញបាននេះតែគាត់កំងហើយគាត់កំងទិញហើយស្រាប់តែយើងមិនអាចផលិតបានដោយសារមូលហេតុណាមួយគាត់មានព្រួយបារម្ភរឿងនយោបាយឬមួយរឿងបាតកម្មឬផ្សេងៗហ្នឹងឬធំដុំប៉ះទង្គិចហឹង្សាហ្នឹងគឺគាត់ខ្ជិលនឹងកំងទៀតទោះបីអត់មានផលប៉ះពាល់ខ្ញុំក៏ខ្ជិលតែម្ដងទោះថាមិនទាន់មានផលប៉ះពាល់អីទេធំដុំអីទេតែគាត់ថាបើសិនជាមើលទៅដូចរឿងរញ៉េរញ៉ៃមិនច្បាស់លាស់គាត់ទៅកំងជាមួយនឹងប្រទេសដែលអាចច្បាស់លាស់ជាងហ្នឹងប្រទេសណាដែលច្បាស់លាស់ជាងហ្នឹងខ្ញុំមើល
ើទៅនៅពេលបច្ចុប្បន្នគឺមានប្រទេស Bangladesh និងប្រទេសវៀតណាមហើយស្ថានភាពយើងនៅពេលបច្ចុប្បន្នខ្ញុំមើលទៅវៀតណាមនឹងជោគជ័យនឹងបានផលប្រយោជន៍សេដ្ឋកិច្ចនៅពេលដែលការកម្មង់ទិញអាចហូរពីយើងទៅនឹងប្រទេសវៀតណាមខ្លះទៅប្រទេស Bangladesh ខ្លះប៉ុន្តែមិនទៅទាំងស្រុងទេនៅមានក្នុងប្រទេសកម្ពុជាក៏នៅមានក្រនបើដោយសារនៅប្រទេសកម្ពុជាយើងនៅមានរូបភាពសិទ្ធិមនុស្សក្រនបើតាក់ទងរឿងកម្មករកាត់ដេរទោះបីយើងចង់រីកគុណនេះមិនតាមពិតក្នុងឆាកអន្តរជាតិយើងនៅក្រនបើជាងប្រទេស Bangladesh ដែរមួយបាទសំដៅលោកព្រះឃើញមានសំណួរមួយដែលសួរបែបឃើញហ៊ីសាលឹមគាត់សួរពីខាងខេត្តបសៀននោះមកឃើញអ្នកមានយកទុនចិនឬក៏ជនជាតិចិនឯចូលមកច្រើននៅក្នុងខេត្តព្រះសីហនុអីហ្នឹងក៏តើវាមានប៉ះពាល់យ៉ាងម៉េចដែរនៅពេលដែលចិនដាក់វិនិយោគទុនចិនឲ្យបញ្ចូលមនុស្សរបស់ខ្លួនមកអញ្ចឹងបាទតាមពិតអ្នកវិនិយោគមិនជាផលប៉ះពាល់អីប្រមាណទេខ្ញុំដឹងថាគាត់មានអារម្មណ៍ទេជាពិសេសជួនកាលតាក់ទងអារម្មណ៍ទេដែលសារយើងស្វាមនឹងពួកខាងលោកខាងលិចណាអ្នកស្បៃសយើងអរ៉ុបហ្នឹងយើងហៅប្រាំងហ្នឹងគឺយើងស្វាមនឹងអញ្ចឹងទៅយើងគិតថាមិនពួកគាត់ឈប់ជាបញ្ហាតាមពិតពួកគាត់មានអ្នកខ្លះក៏វិនិយោគត្រឹមត្រូវយើងចាំឲ្យមានរុស្ស៊ីជនជាតិរុស្ស៊ីមកវិនិយោគពួកស្បៃសដែរតាលេងស្រាប់តែមានរឿងអីណាទៅធ្វើបាបរំលោភកូនក្មេងកូនអីច្រើនមែនតើនៅក្នុងនឹងមានមនុស្សខ្លះមកកំពុងសោមនឹងគឺអត់មានអីក្រៅតែពីមកលេងរឿងសែបសន្តិវៈឬមួយក៏រឿងអីមិនត្រឹមត្រូវរឿងអភិនរឿងកឆារឿងស្អីអញ្ចឹងជនជាតិណាក៏ដោយក៏មានបញ្ហាដូចគ្នាដែរបើសិនជាគេគិតថាប្រទេសកម្ពុជាគ្មាននីតិរដ្ឋមានការគ្រប់គ្រងត្រឹមត្រូវម្នាក់ម្នាក់ចេះតែគេចំណេញដោយសារយើងមានគេថាគិតថាមានពុកលួយគេចេះតែនាំគេសោកទៅអានឹងគេមកបំផ្លាញយើងហើយអានឹងជាធម្មតាទេបើសិនជាយើងគិតថាប្រទេសចិនមកបើសិនជាយើងមាននីតិរដ្ឋហើយយើងមានច្បាប់ហើយយើងអាចការពារនៅច្បាប់យើងបានដោយគ្មានអំពើពុករលួយយើងគួរស្វាគមន៍គេយើងមិនមានអីគួរព្រួយបារម្ភទេអ្វីដែលគាត់ព្រួយបារម្ភនេះគឺដោយសារគាត់គិតថាប្រហែលជាមិនមានការអនុវត្តការពារផលប្រយោជន៍និងការពារច្បាប់និងផលប្រយោជន៍ប្រទេសកម្ពុជាបានត្រឹមត្រូវហើយដោយសារគាត់គិតថាបែរជាអនុញ្ញាតមកពីយើងនឹងអនុញ្ញាតឲ្យមានអំពើពុករលួយអីចឹងទៅហ្នឹងគឺជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋដែលខ្ញុំឮច្រើនគ្នាដែរនៅក្នុងខេត្តបសៀននោះបាទបាទនេះសំណួរនេះរបស់លោកលីកប៉ាន់គាត់បានសួរមកថាតើមានប្រទេសចិនមានជួយចិញ្ចឹមប្រទេសណាផ្ដាច់មុខទេនៅលើពិភពលោកបាទផ្ដាច់មុខមានកូរ៉េខាងត្បូងខាងរេខាងជើងគឺប្រទេសគេខាងជើងនេះគឺអត់មានជំរឿសទេក្រៅតែពីចូលសងចិន 100% តែម្ដងគឺអត់ហ្នឹងគឺ 100% ហ្នឹងហ្នឹងគឺលទ្ធផលគឺមិនល្អមើលទេបាទកម្ពុជាអាចទៅកូរ៉េខាងជើងទេថ្ងៃក្រោយបើអញ្ចឹងទៅបាទអត់អាចទេយើងអាចទៅស្រៀងភូមាអាហ្នឹងមានឱកាសប៉ុន្តែខ្ញុំមើលទៅមិនភាកច្រើនទេភាកតិចទេបាទបាទសូមអរគុណលោកវរៈដោយសារយើងដល់ទីបញ្ចប់ទៅហើយអរគុណមែនតើលោកបានបកស្រាយយ៉ាងលម្អិតនៅលើបញ្ហានៃការវិនិយោគនិងផលប៉ះពាល់របស់ចិនមកលើកម្ពុជាហើយយើងនឹងមាននឹងពិភាក្សាបន្តទៀតជាពិសេសទៅលើគេហៅថាគំរូនៃសេដ្ឋកិច្ចដែលប្រទេសកម្ពុជាគួរប្រកាន់យកតើគំរូនៅប្រទេសណាល្អបាទសូមអរគុណយើងនឹងជួបគ្នានៅខែក្រោយអូបាទខែក្រោយលោកកាមេរ៉ានឹងជួបលោកម្ដងបាទសូមអរគុណបាទបាទជម្រាបលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភិតានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសុភិតាបាទអរគុណពេជ្ជនានាយករដ្ឋមន្ត្រីប៉ាគីស្ថានលោក Sahid Khan Gan Abbasi បាននិយាយនៅថ្ងៃច័ន្ទនេះថាបាននិយាយនៅថ្ងៃច័ន្ទនេះក្នុងការបើកការពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Jim Mattis ថាប្រទេសប៉ាគីស្ថានបដូរផ្ដាច់ក្នុងការធ្វើសង្គ្រាមប្រឆាំងនឹងអំពើភេរវកម្មលោកបាននិយាយថាគ្មាននរណាចង់បានសន្តិភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថានជាងប្រទេសប៉ាគីស្ថាននោះទេលោកបានបន្ថែមថាសហរដ្ឋអាមេរិកនិងប៉ាគីស្ថានគឺមានគោលបំណងរួមដូចគ្នានៅថ្ងៃច័ន្ទនេះចៅក្រមតុលាការកំពូលប្រទេសអេស្ប៉ាញបានបញ្ជាឲ្យដោះលែងអ្នកនយោបាយតំបន់កាតាឡូញ៉ា6នាក់ដែលកំពុងជាប់ពន្ធនាគារប៉ុន្តែបានតម្កល់ទោសដាក់ពន្ធនាគារបន្តចំពោះសកម្មជនផ្ដាច់ខ្លួន2នាក់និងអតីតសមាជិករដ្ឋាភិបាលតំបន់កាតាឡូញ៉ា2នាក់ផ្សេងទៀតដែលក្នុងនោះមានទាំងអនុប្រធាននាយកបដីតំបន់កាតាឡូញ៉ានេះទៀតផងលោកចៅក្រមប៉ាប្លូឡារេណាបានបញ្ជាឲ្យអនុប្រធាននាយកបដីតំបន់កាតាឡូញ៉ាដែលត្រូវគេបណ្ដេញពីតំណែងលោក
Oriol Junquera អតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតំបន់កាតាឡូញ៉ាលោក Joaquim Font និងមេដឹកនាំក្រុមផ្ដាច់ខ្លួនកាតាឡូញ៉ាពីររូបទៀតឲ្យនៅក្នុងឲ្យនៅជាប់ក្នុងពន្ធនាគារដដែលសេចក្តីរាយការណ៍របស់បណ្ដាញព័ត៌មានអាល់ម៉ាស៊ីរ៉ារបស់ពួកហ៊ូធីនៅក្នុងប្រទេសយេម៉ែនបានអះអាងថាអតីតប្រធានាធិបតីអាលីអាប់ដុលឡាសាឡេត្រូវបានសម្លាប់ពេលដែលវីដេអូមួយបានបង្ហាញឲ្យឃើញនៅអ្វីដែលទំនងជាសាកសពរបស់លោកដែលត្រូវបានគេចែកចាយពាសពេញបណ្ដាញសង្គមនៅថ្ងៃច័ន្ទនេះសេចក្តីរាយការណ៍នេះមិនបានផ្ដល់ព័ត៌មានលម្អិតបន្ថែមទៀតនោះទេហើយការស្លាប់របស់លោកអាលីអាប់ដុលឡាសាឡេមិនទាន់មានការបញ្ជាក់អះអាងជាលក្ខណៈឯករាជ្យណាមួយនៅឡើយទេការប្រកាសនេះបានធ្វើឡើងក្នុងរយៈពេល2ថ្ងៃក្រោយមកបន្ទាប់ពីសម្ព័ន្ធមិត្តរវាងពួកហ៊ូធីដែលគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់និងលោកអាលីអាប់ដុលឡាសាឡេផ្ទាល់បានបែកខ្ញែកគ្នា The Voice of America ប្រធានាធិបតីប្រទេសវេណេស៊ុយអេឡាលោកនីកូឡាសម៉ាឌូរ៉ូបាននិយាយថារដ្ឋាភិបាលរបស់លោកនឹងដាក់ឲ្យប្រើប្រាស់នៅរូបិយវត្ថុ Digital ដើម្បីជៀសវាងមិនឲ្យមានអ្វីដែលលោកហៅថាការរារាំងហិរញ្ញវត្ថុពីសហរដ្ឋអាមេរិកកើតឡើងរូបិយវត្ថុថ្មីនេះនឹងត្រូវគេហៅថា Petro នេះបើតាមការបញ្ជាក់របស់មេដឹកនាំឆ្វេងនិយមនៅក្នុងសន្ទរកថាតាមកញ្ចក់ទូរទស្សន៍កាលពីថ្ងៃអាទិត្យម្សិលមិញលោកម៉ាដូរ៉ូបាននិយាយថាការធ្វើដូច្នេះគឺនឹងអនុញ្ញាតឲ្យប្រទេសវេណេស៊ុយអេឡាឈានឆ្ពោះទៅកាន់ទម្រង់ថ្មីនៃហិរញ្ញប្បទានអន្តរជាតិសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់ខ្លួនសមាជិកព្រឹទ្ធសភាអាមេរិកជាន់ខ្ពស់ខាងគណៈបក្សសាធារណរដ្ឋលោក Lindsey Graham បាននិយាយកាលពីថ្ងៃអាទិត្យម្សិលមិញថាពេលវេលាមកដល់ហើយក្នុងការបញ្ជូនក្រុមគ្រួសាររបស់ទាហានសហរដ្ឋអាមេរិកដែលឈរជើងនៅក្នុងប្រទេសកូរ៉េខាងត្បូងចេញពីប្រទេសកូរ៉េខាងត្បូងការលើកឡើងរបស់លោក Graham នេះបានធ្វើឡើងបន្ទាប់ពីទីប្រឹក្សាសន្តិសុខជាន់ខ្ពស់លោក H.R. McMaster បាននិយាយការពីថ្ងៃសៅរ៍កន្លងទៅនេះថាឱកាសនៃសង្គ្រាមជាមួយនឹងប្រទេសកូរ៉េខាងជើងគឺមានកម្រិតកើនឡើងជារៀងរាល់ថ្ងៃអ្នកឃើញហេតុការផ្ទាល់ភ្នែកបាននិយាយថាការវាយប្រហារតាមអាកាសចំរដ្ឋធានីសាណាអានៃប្រទេសយេម៉ែនកាលពីយប់ថ្ងៃអាទិត្យឈានចូលព្រឹកថ្ងៃច័ន្ទនេះបានបុកចំទីតាំងពួកឧទាមហ៊ូធីសម្ព័ន្ធមិត្តដែលដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតដែលបានធ្វើប្រតិបត្តិការវាយប្រហារតាមអាកាសប្រឆាំងនឹងពួកហ៊ូធីនៅក្នុងប្រទេសយេម៉ែនតាំងពីខែមីនាឆ្នាំ2015មកគឺជាកងកម្លាំងតែមួយគត់ដែលគេស្គាល់ថាបានធ្វើការវាយប្រហារទៅលើទីក្រុងសាណាអាសាឡាឧតូក្នុងប្រទេសវៀតណាមកាលពីថ្ងៃប្រហ័សកន្លងទៅនេះបានសម្រេចដំកល់ទោសជាប់ពន្ធនាគាររយៈពេល10ឆ្នាំចំពោះអ្នកសរសេរប្លុកម្នាក់ឈ្មោះងវៀនងុកងូឈិនដែលប្រើប្រាស់ប្លុកដែលមានឈ្មោះថា Mother Mushroom តុលាការជាន់ទាបវៀតណាមកាលពីខែមិថុនាកន្លងមកបានកាត់ទោសអ្នកសរសេរប្លុកនេះដោយចោទប្រកាន់ថាអ្នកសរសេរប្លុករូបនេះបានបង្ខុសសារចំនួន18នៅលើទំព័រ Facebook ដែលសារទាំងនោះជាការឃោសនាប្រឆាំងនឹងរដ្ឋកម្មករនៅតាមកសិដ្ឋានដងប្រេងឥណ្ឌូនេស៊ីនានាដែលផ្គត់ផ្គង់ដោយក្រុមហ៊ុន Pepsi និងក្រុមហ៊ុន Nestle បានរងគ្រោះដោយសារការរំលោភបំពានពលកម្មផ្សេងៗនេះបយងតាមរបាយការណ៍ថ្មីមួយរបស់អង្គការ Rainforest Action Network កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រ khmer.voanews.com និងអាចទស្សនាតាមវីដេអូតាមរយៈអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30នាទីតាមរលកវិទ្យុ31និង 49 ម៉ែត្រ